Bismillahirrahmanirrahim. Assalamualaikum warahmatullahi taala wabarakatuh. Qala Rasulullah sallallahu alaihi wasallam, innakum fi zamanin man taraka minkum usra ma amara bihi halaka thumma ya'ti zamanun man amila minkum bi usrin ma amara bihi najah. Rawahu At-Tirmizi. Rasulullah SAW បានបញ្ជាក់ប្រាប់សាហាបរបស់លោកអំពីស្ថានភាពអ្នកដែលត្រូវប្រកាន់យកការប្រតិបត្តិអ្វីដែលអល់ឡោះហ៊ូស៊ុបហានតាឡាបង្កប់ប្រានៅដំណាក់កាលនៃសម័យកុំស្កាងរបស់សាសនាអ៊ីស្លាមហើយនិងដំណាក់កាលដែលសាសនាអ៊ីស្លាមបានធាក់ថយក្រោយមានន័យថាមិនសូវមានអ្នកដែលប្រតិបត្តិត្រឹមត្រូវទៅតាមអ្វីដែលអល់ឡោះហ៊ូស៊ុបហានតាឡាបង្កប់ប្រា នៅក្នុងប្រសាសន៍នេះគឺមានន័យថាជាការពិតណាស់ពួកអ្នកទាំងអស់គ្នាកំពុងតែស្ថិតនៅក្នុងរជ្ជកាលមួយបុគ្គលណាហើយដែលបោះបង់ក្នុងចំណោមពួកអ្នកនៅអ្វីដែលគេបង្កប់ប្រើនៅចំណែកណាមួយមានន័យថាច្បាប់ណាមួយដែលគេបង្កប់ប្រើនៃប្រការដែលប្រើឲ្យធ្វើល្អហាមប្រការធ្វើអាក្រក់ហើយបើតែជាបុគ្គលណាមួយបោះបង់នៅអ្វីដែលអល់ឡោះបង្កប់ប្រើសូម្បីតែចំណោមចំណែកដែលតូចណាមួយឬក៏ជ្រុងណាមួយនៃច្បាប់នេះក៏ដោយ ហើយឡកាណាប៊ីថាប៊ីអន្តរាយបន្ទាប់ពីនោះមកគឺវាមានឬក៏ដំណាក់កាលមួយទៀតវានឹងមកដល់អាគិតហ្សាម៉ាន់តើនេះបុគ្គលណាហើយដែលអនុវត្តមិនបោះបង់ហើយអនុវត្តក្នុងចំណោមពួកអ្នកនៅចំណែកណាមួយនៃអ្វីដែលច្បាប់បានបង្កប់ប្រាបុគ្គលនោះបានជោគជ័យមានន័យថារួចខ្លួនអំពីក្តីអន្តរាយនៅក្នុងប្រសាសន៍នេះឧលាម៉ាបានបកស្រាយ ពន្យល់ប្រាប់យើងទាំងអស់គ្នាថាចំពោះពាក្យពេចន៍របស់រ៉ាសូលឡាដែលថាពួកអ្នកកំពុងតែស្ថិតនៅក្នុងដំណាក់កាលមួយឬក៏រជ្ជកាលមួយនេះសំដៅទៅលើសម័យរបស់លោកសម័យសាហាបរបស់លោកសម័យដែលល្អនិយាយជារួមថាសម័យដែលល្អសម័យដែលសាសនារឹងមាំសម័យសាសនាដែលមានអ្នកដែលជួយសាសនាគ្រប់គ្រងសាសនាជាអ្នកដែលមានថាផ្សព្វផ្សាយសាសនាអត់មានមជ្ឈដ្ឋានអ្វីមួយផ្សេងឬក៏ ការជំនឿអីមួយផ្សេងដែលដាក់លោកឡំជាមួយនឹងសាសនាអ៊ីស្លាមនាំមកសាសនាអ៊ីស្លាមបាត់នៅធាតុដើមនោះទេជាងក្នុងសម័យនោះជាសម័យដែលមនុស្សត្រូវតែប្រកាន់ឲ្យខ្ជាប់ 100% ចាំផ្ទុយទៅវិញប្រសិនបើបុគ្គលណាហើយដែលបោះបង់អ្វីមួយដែលជាកាតព្វកិច្ចរបស់ខ្លួនសូម្បីតែតិចតួចក៏ដោយគឺត្រូវបានអល់ឡោះជាម្ចាស់ដាក់ទណ្ឌកម្មមានន័យថាចាប់កំហុសធ្ងន់តែផ្ទុយទៅវិញដំណាក់កាលចុងក្រោយមួយទៀតមានន័យថាដំណាក់កាលនៅអាគិតហ្សាម៉ាន់ ដែលវានឹងដល់ពេលវេលាមួយដែលអ្នកប្រកាន់ឈ្មោះដែលជាអ្នកប្រកាន់យកសាសនាអ៊ីស្លាមមានតែឈ្មោះប៉ុន្តែការអនុវត្តភាគច្រើនគឺមិនធ្វើឬក៏មិនយកចិត្តទុកដាក់ចំពោះសាសនារបស់ខ្លួនវានៅសល់តែមនុស្សតិចតួចដែលជាអ្នកដែលមានជំនឿពិតប្រាកដជាងក្នុងដំណាក់កាលនោះនបីបានបញ្ជាក់ថាបុគ្គលណាដែលអនុវត្តក្នុងចំណោមពួកអ្នកមានប្រតិបត្តិតាមការពិតរបស់សាសនាអ៊ីស្លាម ទោះបីជាបានអនុវត្តនៅមិនបានមក100%ទេតែមួយជ្រុងណាមួយមួយផ្នែកណាមួយនោះក៏ដោយក៏អល់ឡោះលើកដំកើងឲ្យពួកគេបានរួចផុតអំពីភាពអន្តរាយផងដែរអញ្ចឹងចំណុចនេះហើយដែលអ៊ូឡាម៉ាបានលើកឡើងថានេះជាក្តីមេត្តារបស់អល់ឡោះហ៊ូស៊ុបហានវ៉តាឡាហើយដែលយើងអាចឃើញថាដំណាក់កាលឬក៏អាគិតហ្សាម៉ាន់នេះអ្នកដែលប្រកាន់យកការប្រតិបត្តិតាមសាសនាអ៊ីស្លាមដ៏ល្អឥតខ្ចោះនេះគឺមានតិចណាស់ដែលប្រកាន់យកនូវការពិត ត្រឹមត្រូវវាមានទំហំតែរូបភាពធំច្រើនប៉ុន្តែអ្វីដែលជារឿងពិតអ្វីដែលជាការដែលអល់ឡោះជាម្ចាស់រៀបដល់យល់ព្រមឲ្យច្រកដល់អល់ឡោះយល់ព្រមវាមានសល់មានតិចមានតិចអញ្ចឹងអ្វីដែលទាំងអស់នោះហើយដែលធ្វើឲ្យនប៊ីបានបញ្ជាក់ប្រាប់ដល់អាគិតហ្សាម៉ាន់ទៅនោះបុគ្គលណាហើយនៅប្រកាន់ខ្ជាប់នៅចំនួន តិចក៏ដោយបើអ្នកប្រកាន់ខ្ជាប់នៅអ្វីដែលអល់ឡោះបានបង្កប់ប្រើដល់ពិតប្រាកដទោះបីគាត់មិនបានធ្វើពេញលេញប៉ុន្តែក៏ផលរបស់វាអល់ឡោះជាម្ចាស់លើកដំកើងផងដែរនេះគឺជាប្រការមួយឬក៏ជាអ្វីមួយដែលនប៊ីយើងមូហាម៉ាត់សាឡាមលោកបានប្រាប់រំលឹកប្រាប់តាំងពីរាប់ពាន់ឆ្នាំមកហើយថាដំណាក់កាលនោះវានឹងមកដល់ដែលទៀមទីឲ្យអ្នកមូស្លីមគ្រប់គ្រប់រូបត្រូវតែប្រកាន់យកនៅអ្វីដែលជាកាតព្វកិច្ចរបស់ខ្លួនន
thì dương nó bật cảnh chọn nửa vậy đấy chỉ bắt mình chia là bỏ lo
nâng chi ở quay đại rô sô lô sô lâm bàn nọ mô đại chi sôn nà rô bò rô sô lô cứ nơi tay từ tụt bàn chụp chi đôi khi nì tụ bây đoàn đồng nạ ca nà cả đòi pro Allah mần bàn ôi đồng lấy từ lứ pil về lia thá pil về lia núc nẹ núc thưa bàn lõ nẹ cà rôi thưa trâu hai cầu bàn lõ cứ Allah mần bàn công nọ được trẻ tì đôi chi nè ca ạ kết dầm bàn cứ căn tại prang prai thưa cứ phói cơ căn tại thông đài vì pro thà nẹ đài pra tệ bạc bật bạc gót ai tha nâng sau tới viên nơi sau tới nè chứ ba mươi chặt đòi chết mò so nơi sa sơn nào bỏ Allah hút sụp hoàn toàn là tại phần nội ấy đây chính là chụp chỉnh hạt đế này phong này cứ miền ca lực lang là bỏ ôn làm tha chỉ hạt đế đại mình chỉ hạt đế đại đội if phần tại ôn làm mà môi trường tha chỉ hạt đế sỏi phần tại ắt tận đây là bỏ vi nhưng khi thảo vậy đã rõ sốt làm bàn đùng lắc cứ chỉ ắt tận đây đã trầm trớ đại ai chia bản toát sầm lạp dường dường một vị chân ná hơi triệt triệt luôn đang bày thả pin về liền nè cả đời coi chỉ pin về liền đại dương tới Phật tử bát tam sasana đó là o chỉ sasana đó là tự tuệ qua tâm bực cốt Hazza wa sallallahu nabi jinna Muhammadi wa ala ali wa sallam ajma'in Assalamu alaikum warahmatullahi taala wa barakatuh.